បាទអើយឥឡូវខ្ញុំយកមកតេសបាទតេសចង្អាយប្រហែលជា5ម៉ែត្របាញ់10នឹងកំប៉ុងបាទអើយក្នុងនេះខ្ញុំដាក់គ្រាប់ដែកបាទបាទអើយរៀងទៀតទៀតតិចបាទបាញ់កំប៉ុងមុនបាទឆ្លុះបាទបើមើលបាញ់10ម្ដងបាទបាទបាញ់10បែកបាទបែកបាទអើយនៅផៃ2គ្រាប់ទៀតឆ្លុះកំប៉ុងបាញ់ចំឆ្លុះបាទបាទគឺអស់គ្រាប់ហើយបាទគឺកំឡុងវាខ្លាំងបាទអើយខ្ញុំបាញ់វិញប្រហែលជា5ម៉ែត្របាទខាងមុខនេះខ្ញុំដាក់ទូរស័ព្ទមកគ្រឿងទៀតបាទរបៀបដាក់គេខ្ញុំក៏ដកស្នាប់ដៃមកយើងដាក់គេបញ្ចូលយើងមូនេះបាទមូមកទៅវាមកតឹងដៃបានហើយបាទកុំឲ្យមូតឹងពេកហើយបិទស្នាប់ដៃវាវិញបាទហើយយើងយកទៅប្រើការបានបាទបាទអើយមានឡូមួយបាទមិនណែនឹងបានចូលស្ទប់ហើយគេមកទឹកហើយបាទតែអត់ទាំងមានពេលធ្វើវីដេអូឲ្យមើលហ្នឹងយកមកតែពីរបៀបប្រើហើយនឹងតែកម្លាំងឲ្យបាទបាទឡូនេះកន្តងវាវែងបាទវាមកទឹកពីរហើយបាទហើយឡូនេះវា6គ្រាប់បាទយើងដាក់បាន6គ្រាប់វាប្រើកេស CO2 បាទកេស CO2 នេះវាកម្លាំងវាខ្លាំងមកកំពុងយើងលេងបានខ្ទង់100ដល់120គ្រាប់បាទអើយអើយមកឈុតវាមានបាទអើយកេស CO2 នេះ5ក្រាប់ដៃ2បាប់300គ្រាប់ក្រាប់ជឿមកកញ្ចក់វា4ប៉ុណ្ណឹងគ្រាប់បាទហើយអា2នោះសផៅណែនាំរបស់វាបាទវាពីតំនឹងវាប្រហែលជា1គីឡូជាងបាទទូវាដៃសតអត់មានជឿទេបាទដៃសតហើយអាសបកក្រឹបឯនេះអានេះគឺសបកក្រឹបឯទេបាទយើងលេងប្រភេទក្រឹបមូលមូលបាទបាទក្រឹបវាក្រឹបមូលមូល6លីបាទអាសបកក្រឹបឯនេះដូចក្រឹបមែនទែនតែវាមានក្រឹបរបស់វាទេបាទយើងដាក់ក្រឹបពីមុខនេះបាទឈប់ខ្ញុំដៃមួយរឿងប្របាក់បន្តិចហើយតំនឹងវារឿងធ្ងន់ដែរបាទមួយនេះកម្លាំងវាខ្លាំងខ្ញុំទៅនិយាយថាខ្លាំងអោយបាទយើងចែកឯងទៅមុខនេះយើងគ្រឹះបងវាមកបាទវា6គ្រាប់គ្រឹះវិញយើងចង់ដកចេញក៏បានយើងមកដកក៏បានបាទគ្រឹះយើងចាក់ចេញបានបាទយើងចាក់ចេញយើងដាក់គ្រឹះវាញាត់ចូលវិញឬក៏យើងដាក់គ្រឹះពីមុខនេះក៏បានដែរបាទអត់ខុសគ្នាទេបាទតែប៉ុណ្្នឹងឯងតែតំនឹងវាធ្ងន់ហើយបាទធានាធ្ងន់វាធំហើយរឿងវែងចូល1គីឡូជាងបាទ1គីឡូ1ខាំទៅ1គីឡូ2ខាំហើយបាទកម្លាំងវាក៏ខ្លាំងដែរកម្លាំងវាតែមកខ្ញុំតេសម្សាទៀតបាទតេសអើយបាញ់ដប់អើយបាទអើយតេតូននឹងតម្លៃបាទតម្លៃវាមានគៀសបាទគៀសក្រឹបជើក្រឹបដៃវា260បាទអីបាននេះវាកណ្ដាលកម្របាទយើងទី1យើងយកទៅទុកបាញ់លេងក៏បានយើងទុកការពារខ្លួននឹងតូបបាទតូបយើងរ៉ូស៊ីគេចាំមកបងក៏រ៉ូស៊ីរឿងលុយរឿងអីទៅក៏មានរបស់ការពារខ្លួនវាមួយយ៉ាងដែរបាទអាហ្នឹងអើយភ្នៀវក៏ឆាតអើយប្រាប់ខ្ញុំទេបាទក៏ចង់បានបាននេះទុកការពារខ្លួនយកមួយណាសំបាទតាមជំរឿនបងប្អូនបាទបាទយើងវាការពីខ្លួនបានតិចតួចបាទវាមិនបានខ្លាំងប្រមាណទេបាទតែវាក្រិនមិនក្រិនគួរសមដែរតម្លៃគឺមិនថ្លៃបាទ260មួយឈុតហើយរំបាច់ភ័យទេបាទរឿងគៀសវាបាទគៀសវា5ពងយើងលេងបានច្រើនបាទបើយើងសោកបាញ់លេងបើយើងទុកក្រិនមកការពីខ្លួនអាហ្នឹងវាលេងបានយូរបាទតែសំខាន់បើយើងទុកមួយខែឬក៏មួយខែកន្លះ2ខែយកអត់លេងទេយើងទៅដូរវិកដូរថ្មីក៏បានដែរបាទបាទអើយចាំមើលខ្ញុំតេសឲ្យមើលភាសាទៀតបាទ